ត្រូវមានអត្ថន័យដែលបងប្រុសហើយនឹងបងស្រីបានបង្ហាញនៅការសម្របទឹកភ្នែកនិងអារម្មណ៍ក្តុកក្តួលក្នុងការច្រៀងជូនពរទៅកាន់ប្អូនប្រុសនិងប្អូនស្រីទាំងពីរផងដែរនេះគឺជាស្នាមញញឹមប្រកបដោយសុខសុភមង្គលរបស់គ្រួសារយើងខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះលោកធីតិហើយនឹងចាអ្នកនាងឡុងម៉ានីនចាដែលបានផ្ដល់ជាមួយនឹងភាពក្តុកក្តួលជូនទៅកាន់តួអង្គឯងទាំងពីររូបហើយសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះកូនកំលោះកូនក្រមុំដែលបានបង្ហាញនូវភាពផ្អែមល្ហែមពោពេញទៅដោយស្នាមញញឹមនិងសុភមង្គលដែលអ្នកទាំងអស់គ្នាដែលអ្នកទាំង ការវត្តមានរបស់បាទលោកធីតិបាទក៏ដូចជាបងស្រី ចេញក្បាលវីដេអូមកមានអារម្មណ៍ថាក្តុកក្តួលចារំភើបមែនតើនៅក្នុងកម្មវិធីម៉ាក់និចយើងនឹងចាបងប្អូនអើយវិធីយប់នឹងពោពេញដោយក្តីរីករាយចាសប្បាយចិត្តត្រេកអររួមនឹងចាការលាយឡំទឹកភ្នែកផងដែរឥឡូវយើងមកដល់រោងហើយបងប្អូនណាភ្ញៀវកិត្តិយសគឺច្រើនខ្លាំងមែនតើមកលៀបថ្ងៃនេះសុំឈុតពណ៌ក្រហមហើយបែបលះលះអញ្ចឹងណាបងប្អូនចាបើនិយាយពីកូនគឺមុំកូនកន្លោះនិយាយថាស័កសមគ្នាខ្ជូតខ្លាំងមែនតើមកមកគូនេះក៏មិនមកឲ្យដែរបងប្អូនគេថាឆ្នាំងណាគ្រប់នឹងអញ្ចឹងណាពីខ្លោងទ្វារចូលរហូតដល់ខាងក្នុងបងប្អូនហើយកន្លែងថតរូបវាស្អាតគ្រប់ប្លង់ហ្មងណាហើយអ្នកចូលចិត្តថតទៅគឺសង្វាតថតណាបងប្អូនចាគ្រាន់តែរៀងជាលៀបរៀងមូលបន្តិចទេបងប្អូនអើយមករយៈនេះញ៉ាំបានផឹកបានពេលគីឡូរៀងឡើងត្រូវត្រូវទេបងប្អូនតាមអីណាយើងមានអីពិសេសហ៎ចង់ស្គាល់ក៏បានចង់ថតក៏បានចង់អត់អីទេបងប្អូនចូលមកដល់កន្លែងកម្មវិធីសិតតអ្នកបងប្អូនរាប់អានអ្នកស្គាល់គ្នាបងប្អូនសឹងថាមករងតែម្ដងណាតែជាលៀបជាមនុស្សម្នាក់កម្រចាចូលរួមកម្មវិធីមែនតែនមករយៈក្រោយនេះចូលរួមកម្មវិធីគេរៀងញឹកដែរអញ្ចឹងណាបងប្អូនចាមកដល់ភ្លាមអត់តន់បានញ៉ាំអីបងប្អូនគឺដើរសំណេះសំណាលជាមួយនឹងបងបងដែលរាប់អានដែលស្គាល់គ្នារកស៊ីមួយគ្នាបងបងរាប់អានគ្នាអញ្ចឹងទៅដោយសារតែយើងពើបាយប្រទេសឲ្យឡើងពីរចានដល់កម្មវិធីគឺទទួលភ្ញៀវយកមកព្រោះជាលៀបបានសន្យាជាមួយនឹងកូនក្រមុំហើយថាថ្ងៃហ្នឹងសូមធ្វើអ្នកទទួលភ្ញៀវជំនួសឲ្យកូនក្រមុំតែម្ដងកន្លែងកម្មវិធីហ្នឹងសន្យាមួយគាត់បន្ថែមទៅថានៅតតគេបិទតតគេសាររោងនៅដល់6ព្រឹកក៏នៅដែរបងប្អូនដែលគាត់ចូលរួមក្នុងកម្មវិធីមកនិចយើងនឹងគាត់ថាអូយស្អាតស្អាតសង្ហាសង្ហាស្រស់ស្អាតគ្រប់គ្នាតែម្ដងតែកាន់តែពិសេសគឺមានអូនីញ៉ាំទៀតបងប្អូនអើយមកញ៉ាំការគេបានញ៉ាំអូនទៀតនិយាយក្តីសុខហើយក្តីសុខអូនីនេះគឺ sponsor ដោយហនុមានអូនីគេមានម្ជូរគេមានរបស់ញ៉ាំជិបជប់ជិបជប់ចាចង់ស្រឡាញ់អីចង់ញ៉ាំអីដើរចាប់យកនឹងទៅបងប្អូនចាបើសិនជាបងប្អូនខ្លះឃើញជ្រាបជ្រាបបានមើលឬក៏អត់បានទៅនិយាយរកអីក៏សុំទោសទុកមុនមែនតើពេលខ្លះជ្រាបឥឡូវរៀងមកញោភ្នែកវិញបងប្អូនអើយមកអត់សិលឃើញទេណាមួយក៏អត់សល់ហ៊ានដើរទៅជល់កែវទៅជួបអីចឹងអធិស្ឋានមុនតែបាត់ជ្រាបរស់រីគួរស្រឡាញ់ណាសិនឃើញជ្រាបនឹងក្រៅអត់បានទៅរកអត់បានទៅអីកុំប្រកែប្រកាន់ជ្រាបណាក៏បាត់គេនៅក្រៅគឺខ្ជូរគេមិនហ៊ានទៅអត់ហ៊ានទេបងប្អូនថាបានស្គាល់មកលៀបឲ្យបងប្អូនណាយសប្បាយលេចថ្លើមមនុស្សគួរស្រឡាញ់ខ្ជូតមែនតែនហ្មងការខ្ជិលញ៉ាំមានណាមហូបមកដេកតំណងតំណងសាដាក់ពើយកពើយកចាតង់ទី2ញ៉ាំហើយឥឡូវចាប់ដើមលៀបក្រែមជែលបងប្អូនផ្លេចទេជាមួយនឹងក្រែមជែលលៀបគីឡូដោយសារជួយព្យាបាលបបោមាត់បបោមាត់ឲ្យខូចខ្មៅក្រិនស្ងួតរបកល្បាញអីហ្នឹងមកដាក់ជែលលៀបគីឡូមកទៅនេះជូនថាប្រាំងឲ្យបបោមាត់ស៊ីចម្ពូស្អាតតនលងហើយជាប់ពយូរម៉ោងសាហាវឲ្យក្លិនឡើងឈ្ងុយមានតែជែលលៀបគីឡូ2000នៅក្នុងដៃតែប៉ុណ្្នឹងស្អីស្អាតទេចឹងមិនគេថាអត់អីអត់បានតែអត់ក្រែមជែលអត់អត់បានទេនៅចុងវីដេអូនេះជម្រាបសូមដាក់ original តែម្ដងចាគឺសូមទស្សនាដូចតទៅអរគុណ ជាម្ចាស់